ក្រុមហ៊ុនអភិវឌ្ឍប្រលានយន្តហោះនៅកម្ពុជាក្រុមពង្រីកវិសាលភាពប្រលានយន្តហោះនៅខេត្តព្រះសីហនុបន្ទាយ បาะតាមកិច្ចជំនួបជាមួយឯកឧត្តមស៊ុនចាន់ថុលឧបនាយករដ្ឋមន្ត្រីនិងជាអនុប្រធានទី1ក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាលោកអេម៉ានូអែលមេណេនថូប្រធានប្រចាំតំបានក្រមហ៊ុនវិនស៊ីបានអដងថាក្រុមហ៊ុនក្រុងនិងពង្រីកបន្ថែមនៅហេដ្ឋារចនាសម្ព័ន្ធក្នុងប្រលៀនយន្តហោះអន្តរជាតិក្រុងប្រសេះនុដោយនឹងសាងសង់ចំនួនអ្នកដំណើរថ្មីនៅក្នុងអាកាសយានដ្ឋានមួយនេះនឹងក្រុងបញ្ច ਾਮ នៅឆ្នាំ2026ខមុង គម្រោងសាងសង់ចំណតអ្នកដំឡើងថ្មីនេះអាចនឹងបង្កើនជើងហោះហើរនៃអាកាសយានដ្ឋានអន្តរជាតិខេត្តប្រសេះនុដោយបច្ចុប្បន្ននេះក្នុងមួយថ្ងៃអាកាសយានដ្ឋានអន្តរជាតិមួយនេះទទួលបានជើងហោះហើរត្រឹមតែ6ជើងតែប៉ុណ្ណោះខណៈអាកាសយានដ្ឋានអន្តរជាតិភ្នំពេញទទួលបានប្រមាណ120ជើងនិងអាកាសយានដ្ឋានអន្តរជាតិសៀមរាបទទួលបានជើងហោះហើរចំនួន42ជើងក្នុងមួយថ្ងៃ គួរឲ្យដឹងផងដែរថានៅមុនវិបត្តិ COVID-19 ខេត្តព្រះសីហនុជាគោលដៅទេសចរណ៍និងវិនិយោគមួយក្នុងចំណោមតំបន់ពោលសេដ្ឋកិច្ចសំខាន់ៗរបស់កម្ពុជាហើយប្រលានយន្តហោះអន្តរជាតិកអង្គេងខេត្តព្រះសីហនុក៏មានភាពមមាញឹកដោយមានជើងហោះហើរមកពីគោលដៅផ្សេងៗចុសចោតនៅប្រលានយន្តហោះមួយនេះជាពិសេសមកពីប្រលានយន្តហោះមួយចំនួនក្នុងប្រទេសចិននិងប្រលានយន្តហោះមកពីប្រទេសម៉ាឡេស៊ី ស si bon ូមបញ្ជាក់ផងដែរថាអាកាសយានដ្ឋានអន្តរជាតិខេត្តប្រសេះអនុត្រូវបានគ្រប់គ្រងនឹងអភិវឌ្ឍដោយក្រុមហ៊ុន Viansee របស់បារាំងរួមទាំងប្រលៀនយន្តហោះអន្តរជាតិភ្នំពេញនិងស៊ីមរៀបផងដែរប៉ុន្តែក្រោយមកប្រលៀនយន្តហោះស៊ីមរៀបចាស់ក៏បានបិទដោយសារតែប្រលៀនយន្តហោះអន្តរជាតិស៊ីមរៀបអង្គរបានដំណើរការជំនួសវិញ